អនុញ្ញាតក្រុមនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីល្បីខ្លាំងបាទក្រសួងចេញសារមួយក្រោយពីដឹងថាកូនខ្មែរម្នាក់នេះផលិតសរសៃមីចេញពីផ្លែល្ពៅកាលពីថ្ងៃទី28ខែមករាឆ្នាំ2019កន្លងទៅផុតតែប៉ុន្មានថ្ងៃនេះមហាជនមួយចំនួនធំពិតជាបានជ្រាបរួចមកហើយមើលទៅតាកតងនឹងកូនខ្មែរយើងម្នាក់កំពុងតែល្បីពេញបណ្ដាញសង្គម Facebook ដោយកូនខ្មែររូបនេះបានសម្រេចគោលដៅដោយការផលិតសរសៃមីចេញពីផ្លែល្ពៅដោយមានក្លិននិងរសជាតិដូចផ្លែល្ពៅបន្ទាប់ពីចំណាយពេលពិសោធន៍អស់រយៈពេល72ឆ្នាំក្រោយពីទទួលបានដំណឹងនេះហើយបានធ្វើឲ្យក្រសួងអប់រំយុវជននិងកីឡាក៏បានសរសេរសារមួយថាមោទនភាពនិស្សិតខ្មែរមួយរូបចំណាយពេលស្រាវជ្រាវរហូតអាចផលិតមីសរសៃចេញពីផ្លែល្ពៅខេត្តបាត់ដំបងនិស្សិតខ្មែរមួយរូបមានឈ្មោះថាគឹមវ៉ាងដែលបានបញ្ចប់ការសិក្សាលើជំនាញវិទ្យាសាស្ត្រចំណីអាហារពីសាកលវិទ្យាល័យបាត់ដំបងកាលពីឆ្នាំ2017កន្លងទៅនេះបានសម្រេចគោលដៅដោយការផលិតសរសៃមីចេញពីផ្លែល្ពៅដោយមានពណ៌និងក្លិនរសជាតិដូចជាផ្លែល្ពៅបន្ទាប់ចំណាយពេលពិសោធន៍អស់រយៈពេល72ឆ្នាំជោគជ័យថ្មីនេះជាមោទនភាពមួយដែលលើកកម្ពស់ការប្រើប្រាស់ផលិតផលក្នុងស្រុកផ្ដល់តម្លៃដល់ផ្លែល្ពៅដែលធ្លាក់ចុះព្រមទាំងជួយជំរុញលើកទឹកចិត្តយុវជនដទៃទៀតឲ្យខិតខំប្រឹងប្រែងក្នុងការបង្កើតអ្វីមួយដែលថ្មីថ្មីផ្ដល់ប្រយោជន៍ដល់ជាតិថែមទៀតផងគឹមវ៉ាងក៏ធ្លាប់ជម្រាបជូនមហាជនទូទៅដែលមានបំណងចង់ជាសរសៃមីចេញពីផ្លែល្ពៅនេះអាចទំនាក់ទំនងគាត់បានដោយគាត់បញ្ជាក់បន្ថែមថាជម្រាបសួរបាទចាប់ពីថ្ងៃនឹងតទៅបងប្អូនអាចទិញមីល្ពៅខ្មែរទៅញ៉ាំបានហើយពោល្ពៅក្លិនល្ពៅរសជាតិល្ពៅឈ្ងុយឆ្ងាញ់តម្លៃគឺ4500រៀលក្នុងមួយថងដែលមានមីចំនួន10ដុំបងប្អូនអាចយកទៅញ៉ាំជាមួយស៊ុបបានណាបាទសូមជួយគាំទ្រផលិតផលខ្មែរយើងផងបាទសូមជួយចុច Share ផងអរគុណបាទទំនាក់ទំនង0969568467ចាគឺពិតជាមានមោទនភាពមែនទែនពេលនេះកូនខ្មែរយើងមួយរូបអាចផលិតមីចេញពីផ្លែល្ពៅបានគឺពិតជាគួរឲ្យសរសើរមែនទែនដោយគាត់បានធ្វើការសិក្សាស្រាវជ្រាវអស់រយៈពេល72ឆ្នាំទម្រាំតែអាចធ្វើមីនេះចេញបានហើយយើងឃើញថាមីនេះគឺពិតជាទំនងមែនទែនហើយគឺជាផលិតផលស្នាដៃកូនខ្មែរពិតៗដូច្នេះហើយសូមជួយគាំទ្រផលិតផលខ្មែរទាំងអស់គ្នាណាបងប្អូនដោយក្នុងមួយថងតម្លៃ4500រៀលហើយក្នុងមួយថងនោះដែរមានមីចំនួន10ដុំគឺតម្លៃថោកសមរម្យណាស់បងប្អូននេះបើតាមការបញ្ជាក់របស់បងប្រុសដែលធ្វើការបង្ហោះនៅក្នុងគណនី page Facebook ដែលមានឈ្មោះថាមីល្ពៅខ្មែរបាត់ដំបងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា